សូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាទីគោរពនិងជាទីមេត្រីល្បិចខ្ពស់ខ្លាំងមែនខំលាក់នៅក្នុងធុងបាសហើយក៏ត្រូវសមត្ថកិច្ចចាប់ខ្លួនទៀតកងកម្លាំងនគរបាលការិយាល័យប្រឆាំងគ្រឿងញៀននៃស្នងការនគរបាលខេត្តមណ្ឌលគិរីសហការជាមួយនឹងកម្លាំងអធិការដ្ឋាននគរបាលក្រុងសែនមនោរម្យនិងកម្លាំងប៉ោះនគរបាលរដ្ឋបាលស្ពានមានជ័យនិងមានការសម្របសម្រួលពីលោកមុំវណ្ដាព្រះរាជអាជ្ញារងអមសាលាដំបងខេត្តមណ្ឌលគិរីបានចុះអនុវត្តដីកាបង្គាប់ឲ្យនាំខ្លួនជនត្រូវចោទឈ្មោះថាដារីនិងឈ្មោះថាជាផាលីណេតក្នុងករណីជួញដូរគ្រឿងញៀនកាលពីថ្ងៃទី30ខែកញ្ញាឆ្នាំ2020នៅក្នុងបន្ទប់ផ្ទះជួលជាលើកទី2ដែលស្ថិតនៅភូមិចំការតែសង្កាត់ស្ពានមានជ័យក្រុងសែនមនោរម្យខេត្តមណ្ឌលគិរីជាលទ្ធផលនៃប្រតិបត្តិការឆែកឆេរជាលើកទី2នៅព្រឹកថ្ងៃពុធទី7ខែតុលាឆ្នាំ2020កម្លាំងសមត្ថកិច្ចជំនាញបានរកឃើញម្សៅក្រាមពណ៌សថ្លាចំនួន2កញ្ចប់បន្ថែមទៀតដោយសង្ស័យថាជាសារធាតុជាតិញៀនដែលមានទម្ងន់ 205.40 ក្រាមបច្ចុប្បន្នករណីនេះត្រូវបានលោកមុំវណ្ដាព្រះរាជអាជ្ញាអមសាលាដំបងខេត្តមណ្ឌលគិរីបង្គាប់ឲ្យកសាងសំណុំរឿងអនុវត្តទៅតាមនីតិវិធីច្បាប់